ជំរាបសួរសួស្តីដល់បងប្អូនអតិថិជនទាំងអស់គ្នាសម្រាប់បងប្អូនអតិថិជនដែលគាត់ត្រូវការជាប្រភេទអីវ៉ាន់ថ្មីកេះដែលមានតម្លៃត្រឹមតែ1000ស្ដាងមកវាយពិចារណាជាមួយនឹងឈុតនេះបានបងប្អូនទាំងគ្នាចំពោះឈុតនេះគឺជាប្រភេទម៉ាស៊ីន Nakata 14សេជាមួយនឹងប៉ុង Nakata បងប្អូនទាំងគ្នាចំពោះតាំងម៉ាស៊ីនតាំងប៉ុងគឺយើងមានការធានាជូនមកមករយៈពេល1ឆ្នាំពេញតែម្ដងបងប្អូនទាំងគ្នាហើយចំពោះម៉ាស៊ីន Nakata នេះដែរគឺយើងមានស្តុកទាំង14សេនិង15សេកន្លះបងប្អូនទាំងគ្នាបើសិនជាបងប្អូនចង់បានជាប្រភេទមួយណាអាចធ្វើការតាក់ទងមកបានបងប្អូនទាំងគ្នានិយាយទៅជាប្រភេទអីវ៉ាន់ថ្មីកែហើយតម្លៃគឺសមរម្យខ្លាំងមែនតើបងប្អូនទាំងអស់គ្នាតម្លៃគឺត្រឹមតែ1000ស្ដាងតែប៉ុណ្ណោះបងប្អូនទាំងគ្នាតែបើសិនជាបងបងត្រូវការតាមម៉ាស៊ីនក៏បានដែរបងប្អូនទាំងគ្នាបើសិនជាបងបងត្រូវការតាមម៉ាស៊ីនម៉ាក Nakata នេះគឺតម្លៃត្រឹមតែ2លានស្ដាងតែប៉ុណ្ណោះបងប្អូនទាំងគ្នាតម្លៃត្រឹមតែ2លានស្ដាងតែប៉ុណ្ណោះមានការធានាជូនមកមករយៈពេល1ឆ្នាំពេញតែម្ដងបងប្អូនទាំងគ្នាអញ្ចឹងបើសិនជាបងបងត្រូវការអាចរកទិញបាននៅហាងហុកលីមយើងខ្ញុំទាំង3ទីតាំងបងប្អូនទាំងគ្នាដែលទីតាំងទី1គឺស្ថិតនៅក្នុងខេត្តបាត់ដំបងនៅជិតនឹងរង្វង់មូលនៃរំសាយសក់និងទីតាំងទី2នៅខាងស្រុកមោរិស័យតមករោងម៉ាស៊ីនតុងភាពនិងទីតាំងទី3នៅខាងខេត្តកំពង់ធំក្រុងស្ទឹងសែននៅជិតនឹងរង្វង់មូលលោកតាចាលាក់ឬក៏រង្វង់មូលតា8ចំពោះអវ៉ាន់ខាងយើងបើសិនជាបងបងនៅតាមបណ្ដាខេត្តក៏យើងអាចផ្ញើជូនបងបងបាន25ខេត្តក្រុងដែរបងបងតាគ្នាអញ្ចឹងបើសិនជាបងបងត្រូវការជាប្រភេទឈុតថ្មីកែតម្លៃ1000ស្ដាងនេះបងបងអាចរកទិញបាននៅហាងហុកលីមយើងខ្ញុំទាំង3ទីតាំងបងបងតាគ្នាអរគុណបងបងតាគ្នាជួបគ្នានៅវីដេអូក្រោយអរគុណ។